ប្រជាកសិករចំនួន4ឃុំគឺឃុំបឹងបាត់កណ្ដោលឃុំបេតឹកឃុំស្វាយដូនកែវនិងឃុំអូតតប៉ោងក្នុងស្រុកបាកានដែលជួបគ្រោះរាំងស្ងួតកាលពីរដូវវស្សាកន្លងមកនេះក្រោយពីទទួលបានពូជស្រូវពីរាជរដ្ឋាភិបាលបាននាំគ្នាស្ដារឡើងវិញយ៉ាងសស្រាក់សស្រាំដែលមកដល់ពេលនេះកន្លែងខ្លះកំពុងលូតលាស់យ៉ាងខៀវស្រងាត់កន្លែងខ្លះកំពុងដាក់គ្រាប់និងកន្លែងខ្លះទៀតបានប្រមូលផលជាបណ្ដាបណ្ដាហើយដោយសារឆ្នាំមុនក៏ដូចឆ្នាំនេះអាកាសធាតុមានការប្រែប្រួលខ្លាំងរាជរដ្ឋាភិបាលបានអនុញ្ញាតឲ្យប្រជាកសិករធ្វើស្រែប្រាំងបានតែម្ដងប៉ុណ្ណោះដើម្បីថែរក្សាទឹកទុកប្រើប្រាស់ក្នុងដំណើរការផ្សេងៗទៀតកាលពីថ្ងៃទី5ខែធ្នូឆ្នាំ2019លោកខូរីដាអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់រួមដំណើរដោយលោកផៃលេងអភិបាលនៃគណៈអភិបាលស្រុកបាកាននិងអាជ្ញាធរមូលដ្ឋានបានចុះពិនិត្យមើលការស្ដារឡើងវិញនៃការងារបង្កបង្កើនផលស្រូវរបស់ប្រជាកសិករព្រមទាំងបានវិដំឡៃខ្ពស់ទៅលើការខិតខំប្រឹងប្រែងរបស់ពួកគាត់នៃឃុំនីមួយៗផងដែរដំណាំស្រូវខៀវស្រងាត់ដោយកំរាព្រំដែលចេញពីការខិតខំប្រឹងប្រែងរបស់ប្រជាកសិករនេះបានឆ្លើយតបទៅនឹងគោលបំណងរបស់រាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីដែលបានកសាងប្រព័ន្ធធារាសាស្ត្រខ្វាត់ខ្វែងនិងផ្ដល់ស្រូវពូជជូនក្នុងការស្ដារឡើងវិញក្នុងឱកាសនោះលោកមេឃុំបឹងបាត់កណ្ដោលលោកមេឃុំមេទឹកនិងលោកខូរីដាអភិបាលរងខេត្តបានមានប្រសាសន៍យ៉ាងដូចនេះថាសូមជំរាបជូនថានេះជាតំបន់ដែលបងប្អូនយើងនៅឃុំបឹងបាត់កណ្ដោលបានទទួលផលត្រូវពីប្រមុខរាជរដ្ឋាភិបាលហើយតំបន់នេះគឺជាតំបន់ដែលប្រឈមនឹងការរាំងស្ងួតកាលពីរដូវដើមរដូវក្រោយពីបានត្រូវពូជរបស់ប្រមុខរាជរដ្ឋាភិបាលបានផ្ដល់ជូនមកបងប្អូនប្រជាកសិករយើងនៅក្នុងឃុំនេះបានមកស្ដារឡើងវិញនៅតំបន់នេះហើយត្រូវពូជនេះគឺជាត្រូវពូជដែលប្រមុខរាជរដ្ឋាភិបាលដែលមានចំណាយអគ្គមហាធនាបតីដែលជួយបានផ្ដល់ជូនដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងឃុំបឹងបាក់ដោលរបស់ខ្ញុំបាទនឹងចំនួនជាង300គ្រួសារក្នុងជាង300គ្រួសារគឺគាត់មកធ្វើទៅតាមតំបន់ដែលធ្លាប់ធ្វើជារៀងរាល់ឆ្នាំមកហើយមកដល់ថ្ងៃនេះគឺជាលទ្ធផលដែលទទួលបានត្រូវពូជនេះគឺថាអាចបងប្អូនយើងស្ដារឡើងវិញចំពោះជីវភាពគាត់ដែលខ្វះខាតពីខូចខាតពីមុនហ្នឹងគឺថាបានស្ដារឡើងវិញជាក់ស្ដែងគឺផលស្រូវដែលប្រមុខរដ្ឋាភិបាលបានប្រគល់ជូននេះគឺបានឃើញស្រូវល្អហើយมันជួបប្រទះការរាំងស្ងួតអីទៀតទេគឺស្រូវអាចធានាបានទិន្នផលជូនដល់បងប្អូនប្រជាពលរដ្ឋយើងហើយនេះជាទស្សនវិជ្ជាជាក់ស្ដែងហើយនៅតំបន់ឃុំខ្ញុំបាទនេះគឺមានជាច្រើនកន្លែងទៀតដែលអាចធ្វើបានដូចជាតំបន់នេះដែរតែដោយឡែកគឺថ្ងៃនេះបានមកដល់តំបន់នេះហៅថាវាលបឹងខ្នាចបាទវាលបឹងខ្នាចដែលបងប្អូនប្រជាកសិករយើងមានភូមិអូបាត់ត្រៃអាស័យតំណដែលមកធ្វើនៅតំបន់នេះបាទហើយជាចុងក្រោយនេះខ្ញុំបាទសូមព្រមទាំងបងប្អូនប្រជាពលរដ្ឋទាំងអស់សូមថ្លែងអំណរគុណចំពោះប្រមុខរាជរដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីតេជោនិងសម្ដេចគតិប្រព្រឹត្តបណ្ឌិតដែលបានជួយដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងឃុំមឹងបាក់ដោរបស់ខ្ញុំបាទក៏ដូចជាបងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសដែលជួបប្រទះការរាំងស្ងួតជួយទាន់ពេលវេលាធ្វើឲ្យបងប្អូនប្រជាពលរដ្ឋមានទំនុកចិត្តលើប្រមុខរាជរដ្ឋាភិបាលហើយនឹងការពាររាជរដ្ឋាភិបាលស្របច្បាប់នេះឲ្យបានដាច់ខាតបាទបាទសូមជម្រាបសួរខ្ញុំបាទឈ្មោះឈឿនគុជជាមេឃុំមេទឹកសិបការខេត្តពោធិ៍សាត់សូមគោរពសម្ដេចឧត្តមលោកទាវលោកស្រីអស់បាទក្នុងនាមតែចុះបាទខ្ញុំឃុំបានសັບផ្សាយឲ្យ
បងប្អូនប្រជាពលរដ្ឋទាំងអស់បាទដើម្បីធ្វើស្រូវប្រាំងដើម្បីស្ដារនៅពីភាសាមិញយើងរាំងស្ងួតបាទចឹងហើយធ្វើឲ្យមានការខូចខាតនៅរដូវរាំងស្ងួតពីដើមឆ្នាំតែឥឡូវនេះយើងបានស្ដារឡើងវិញបាទបានចំនួន2854ហិកតាក្នុងឃុំមេទឹកទាំងមូលបាទហើយបានទទួលនៅស្រូវពូជគម្រោងស្បៀងសង្គ្រោះបន្ទាន់របស់រាជរដ្ឋាភិបាលដូចជាថ្នាក់ដឹកនាំខេត្តបានផ្ដល់ជូនពូជបាទដើម្បីធ្វើនៅចុងឆ្នាំនេះបាទអញ្ចឹងបងប្អូនបានធ្វើនេះមកដល់បានទទួលពូជនៅក្នុងខែ10នេះបាទអញ្ចឹងមកដល់ពេលនេះបានជាង2ខែហើយបាទអញ្ចឹងបានផ្សព្វផ្សាយឲ្យបងប្អូនបានត្រៀមទឹកទុកបាទដើម្បីជួយសង្គ្រោះស្រូវបន្តឲ្យដល់ស្រូវនឹងបែកផ្លែផ្កាបាទព្រោះយើងរក្សាទឹកសំចៃទុកបាទដើម្បីជួយស្រោចស្រង់ទឹកបាទព្រោះក៏ដូចជាសេចក្តីអំពាវនាវរបស់ស្រាចររបស់រដ្ឋាភិបាលបានឲ្យរក្សាទឹកបាទនៅតាមស្រែតាមបឹងបួឬក៏ស្ទឹងស្រះបាទអញ្ចឹងក្នុងនាមខ្ញុំអាជ្ញាធរបានស្រាចរនេះមកផ្សព្វផ្សាយជូនដល់បងប្អូនប្រជាពលរដ្ឋក្នុងឃុំមេទឹកដើម្បីរក្សាទឹកប្រើប្រាស់ព្រោះនៅរដូវប្រាំងនេះមានកម្ដៅខ្លាំងបាទធ្វើឲ្យហួតហែងទឹកបាទខ្លាចលោប្រើប្រាស់មិនគ្រប់គ្រាន់បាទបាទថ្ងៃនេះក្រមកិច្ចកលការផ្ទាល់របស់អាយដាមម៉ៅកានិនអភិបាលនៃគណៈបាក់ខេត្តពោធិ៍សាត់ឲ្យរូបខ្ញុំចុះមកពិនិត្យមើលការបង្កកើតផលរបស់បងប្អូនប្រជាពលរដ្ឋនៅស្រុកបាកាដែលជួបគ្រោះរាំងស្ងួតកាលពីរដូវវស្សាគឺមានឃុំមេទឹកឃុំបឹងបត់កណ្ដោលឃុំស្វាយដូនកែវនិងឃុំអូតបោឥឡូវយើងគិតមកដល់ពេលនេះគឺបងប្អូនប្រជាពលរដ្ឋរបស់យើងបានក្រោយពីទទួលស្រូវពូជស្ដារឡើងវិញរបស់ប្រមុខរាជរដ្ឋាភិបាលគឺចំនួន180តោនបាទឥឡូវនេះឃើញថាបងប្អូនយើងកំពុងតែស្ដារឡើងវិញហើយកំពុងតែទទួលផលបដាបដាហើយដោយសារពេលនេះប្រព័ន្ធទរេសាស្ត្ររបស់យើងមានទឹកគ្រប់គ្រាន់សម្រាប់ជួយអន្តរាគមដល់ការស្ដារឡើងវិញនេះហើយជាក់ស្ដែងគឺក្នុងទាំង5ឃុំអូទាំង4ឃុំដែលយើងបានស្ដារឡើងវិញនេះគឺឃុំស្វាយអង្កែវពេលដែលជួបគ្រោះរាំងស្ងួតគឺទាំងស្រុងបាទទាំងស្រុងធ្វើឲ្យខូចខាតការបង្កកើតផលស្រូវរបស់បងប្អូនប្រជាពលរដ្ឋតែមកដល់ពេលនេះគឺយើងកំពុងតែស្ដារឡើងវិញបាទពិសេសគឺពេលដែលរដូវវស្សាមិញដែលយើងអន្តរាគមន៍មកកើតដោយសារប្រព័ន្ធទរេសាស្ត្ររបស់យើងកំពុងតែកសាងបាទកសាងពរិជ្ជបណ្ដាញបន្ថែមអញ្ចឹងធ្វើឲ្យការអន្តរាគមន៍មិនបានអញ្ចឹងបងប្អូនប្រជាពលរដ្ឋធ្វើរដូវវស្សានេះសង្ឃឹមលើទឹកភ្លៀងដល់ជួបគ្រោះរាំងស្ងួតធ្វើឲ្យមានបញ្ហាប្រឈមការបង្កកើតផលតែមកដល់ពេលនេះគឺប្រព័ន្ធទរេសាស្ត្ររបស់យើងបានធ្វើរួចសពគ្រប់ហើយអញ្ចឹងប្រជាជនទាំងអស់នៅក្នុងស្រុកបាកាននេះគឺកំពុងតែបង្កកើតផលស្ដារឡើងវិញជាង10000ហិកតាដែលកំពុងបាទ19000ហិកតាដែលកំពុងតែធ្វើនៅពេលបច្ចុប្បន្ននេះអញ្ចឹងប្រភពទឹករបស់យើងអាចអន្តរាគមន៍បាន
គ្រប់គោលដៅទាំងអស់នៅសុខមកកានរបស់យើងនេះកន្លែងដែលយើងអាចធ្វើទៅបានគឺពិសេសគឺបងប្អូនយើងដឹងថាកន្លែងណាដែលយើងអាចទទួលផលកន្លែងណាដែលអាចទទួលទឹកពីប្រព័ន្ធទ្រេសាសបានណាក្នុងនាមអាជ្ញាធរដែនដីខេត្តពោធិ៍សាត់គឺសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្តេចគតិព្រឹទ្ធបណ្ឌិតបុរនីហ៊ុនសែនជានិច្ចកាលតែងតែផ្ដល់នៅសេចក្តីទុកចិត្តយ៉ាងធំធេងបំផុតជូនដល់ប្រជាពលរដ្ឋនៅខេត្តពោធិ៍សាត់របស់យើងពិសេសគឺការបង្កបង្កើផលនេះគឺមានប្រព័ន្ធទ្រេសាសក៏ដូចជាការផ្ដល់ស្រុកពូជគ្រប់ទាំងអស់ហើយសូមជូនពរឲ្យសម្តេចទាំងទ្វេជោគជ័យគ្រប់ភារកិច្ចឈ្នះអស់មាសត្រូវនិងសំប្រកបទៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈខៈពលៈ8ឃ្លៀងៗឡើង